បួគមកកាន់ឆាណែលសក់ហេងរីដឺទីតើអង់គ្លេសទៅនេះឮថាអ្នកងាររបស់រណាល់ដូបានសកាត់ទៅជួបមេធំរបស់ក្លឹបគីឡូធ្ងន់មួយនេះប៉ិនណាគ្រីស្ទៀណូរណាល់ដូដែលទទួលបានប្រាក់ពលកម្ម25.5លានប៉ោនឬប្រមាណ34លានដុល្លារអាមេរិកក្នុងមួយឆ្នាំទៅសល់កង់ត្រាជាមួយក្លឹបសេម៉ាកង់ជិមតូ តាមរយៈពេល10ខែទៀតទៅនោះគណៈដានាកររបស់គាត់នៅទីក្រុងទូរីននៃប្រទេសអ៊ីតាលីមិនតន់ច្បាស់ឡងនោះទេយ៉ាងណាមិញយើងតរបាយការណ៍បាយដឹងថាអ្នកងាររបស់រ៉ដូគឺលោកចូចមែនទេនឹងត្រូវជួបជាមួយថកក្លឹបម៉ៃឃីវម៉ាន់ឆេស្ទើរស៊ីធីនៅក្នុងសប្ដាហ៍នេះដើម្បីស្នើសុំអំពីការចរតម្លៃខារលើខ្សែបយុទ្ធសញ្ជាតិប៉ូទុយហ្គាល់នឹងជាម្ចាស់ពីម៉្លិនដូ5សម័យនោះនេះ គូបញ្ជាក់ដែលថាមរិយៈចុងក្រោយខ្សែប្រយុទ្ធដែលចិត្តឈានចុះអវ័យ37ឆ្នាំលើកនេះត្រូវបានផ្សាយភ្ជាប់ទៅនឹងការវិលត្រឡប់ទៅក្លឹបរីម៉ាត្រីតរីបទីទៅកាន់នៅក្លឹប PSG ប៉ុន្តែនៅជុំថ្ងៃអังกฤษក៏ឡងទៅរណាល់ដូបានសរសេរសារយ៉ាងវែងឡាយនៅលើកំណែនៃបណ្ដាញសង្គមរបស់ខ្លួនដើម្បីកំចាត់ចោលរອບពាក្យចចាំរបស់និន្នាការជុំវិញអនាគតបាល់ទាត់របស់គាត់ផងដែរ អាចចောင်းទៅទេតារាឆ្នើមរបស់ Manchester City រូបនេះបានប៉ះឥទ្ធិពលភ្លៀមខ្លើលឺថាក្លឹបចောင်းយករុគគេទៅបដូជាមួយខេនរបស់ក្រុម Spurs យោងតាមរបាយការណ៍បានឲ្យដឹងថាកីឡាករ Bernardo Silva បានច្រានចោលគម្រោងមួយរបស់ក្រុម Manchester City ដែលចង់ប្រើប្រាស់រុគគេក្នុងការផ្លាស់ប្តូរកីឡាករ Harry Kane ពីក្រុម Tottenham Hotspur មកកាន់ទឹកដី Emirates Stadium វិញ ជិកាបាត់ណាខេនវ័យ28ឆ្នាំត្រូវបានគេរំពឹងទុកយ៉ាងខ្លាំងជិញ្ជូនទៅកັບ team របស់កាំក្រុមហ៊ុន Mercedes-Benz ជិតខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេសរូបនេះបានបង្ហើបពីបំងចង់ចាក់ចែងពីក្រុម Spurs រដូវក្តៅនេះប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយប្រធានក្លឹបលោក Daniel Levy បានបញ្ជាក់ថានឹងមិនអោយកីឡាកររូបនេះចាក់ចែងទេ ក <Sess> ្រុម Manchester City ត្រូវបាននិយាយក່າວមកថាពួកគេបានដាក់សំណើផ្ទេចំនួន120លានផោនឬប្រមាណជា164លានដុល្លារអាមេរិកសម្រាប់ខ្សែប្រតែខាងនោះពួកគេហាក់ចង់ប្រាវិធីសាសមួយទៀតវិញដែលថែមជូនកីឡាកររបស់ក្រុមម្នាក់ដើម្បីធ្វើឲ្យកាផ្ទេនេះមានការបញ្ចូលតម្លៃជាងមុនជាមួយគ្នានៅ Silva ជាមុខសញ្ញាមួយដែលអាចផ្ទេចេញពីក្រុម Manchester City បន្តពីក្រុមម្ចាស់ចាញ់ Premier League យកបາງកីឡាករជា Crislis ពីក្រុម ASVila ក្នុងតម្លៃ100លានផោនឬប្រមាណជា136លានដុល្លារអាមេរិក ពេលមកវិញក្រោយលេចលើបែបនេះខ្សែបំប្រាប់អាចត់សេចក្តីពតិកាល់បានចេញមកអះអាងថារគគេពេញចិត្តផ្ទទេទៅលេងអេស្ប៉ាញដែលមិនចង់ទៅលេងនៅសពើនោះទេលីវើពូលត្រៀមធ្វើឲ្យតារាឆ្នាំខ្លួនម្នាក់អាចរកចំណងគពុបំផត់ក្នុងប្រវត្តិសាស្ត្រក្លឹបជាមួយកុងត្រាថ្មីមួយកន្លងទៅក្របងវគ្គលោកចរហ្គិនក្លបបានធ្វើកាប់បំតាមកុងត្រាថ្មីជូនដល់កីឡាករនៅក្នុងក្រុមរបស់លោកដូចជាអាលីសិន ត្រូវរលាស់នេះគឺថាអណាល់វីឈែលវ៉ាន់ដេកនិងហ្វាប៊ីញូរីដុលអោះហើយប៉ុន្តែយ៉ាងណាក្លឹបហងក្រហមយុប៉ូននៅតែមានកម្រងនៅក្នុងការបដិទជួញតារាឆ្នាំខ្លួនពីររូបបន្តតាមទៀតយ៉ាងណាយោងទៅតាមរបាយការណ៍ដែលចុះផ្សាយដោយ The Athletic បានបង្ហាញថាក្លឹបម្ចាស់ដី Anfield ចង់បដិទជួញខ្សែប្រយុទ្ធមហាម៉េតសាឡាលើកិច្ចសន្យាថ្មីមួយដែលអាចធ្វើឲ្យគេបន្តสนับสนุนរហូតដល់ឆ្នាំ2025លុបពីនេះប្រភពខាងលើបានអះអាងបន្តទៀតថាក្លឹបមិនចង់បន្តបញ្ឆ្លថ្មីពីលេខចំណូលដែល 20ម៉ឺនផោនក្នុងមួយសប្តាហ៍របស់កីឡាករសញ្ជាតិអេស៊ីបនោះនេះផងដែរដែលនឹងធ្វើឲ្យគេខ្លាចជាកីឡាកររោគចំណរบางច្រើនបំផត់លើក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបម្តែប៉ុណ្ណោះថ្មីថ្មីនេះគ្រួងវ៉ករបស់លោកក្លបក្នុងថ្នាក់ដឹកនាំរបស់ក្លឹបក៏បានទទួលជោគជ័យក្នុងការបញ្ចប់បញ្ចោលឲ្យប្រធានក្រុមចូដិនហាន់ដ슨ទទួលយកកុងត្រាក់2មិនថែមទៀតនឹងក្នុងពេលឆាប់ឆាប់ខាងមុខនេះផងដែរបន្ទាប់ពីការចរចាត្រូវបានចប់កៀងកັບពីខែមុនក្រៅយកបានចំណត់ថ្មីលោកខេតត ក្លឹបអ៊ីតាលីជូវិនទុស ter តែសម្្រាច់ការនាំយកម៉ានីអែលឡុកកេតាលីលើលក្ខខណ្ឌខ្ចីជើងពីរដូវកាលពីក្លឹបសាស្សូឡោជាមួយនឹងលក្ខខណ្ឌអាចទិញបដាក់ក្រោយផុតកុងត្រាការបដិដរបស់ខ្សែបម្រើកាពីរូនីគេជឿថានឹងជាអតិពលវិជំនាញដល់ការលេងសម្រាប់ក្រុមទាំងមូលព្រោះអីការនៅយូរ៉ូ2020គេបង្ហាញតម្រូវលេងល្អខ្លាំងជាចំណៃជួយជំរុញជាតិលើកពីនយូរ៉ូយ៉ាងណានវត្តមានរបស់គេក៏អាចជាផលប៉ះពាល់ដល់ការឈរជឿកីឡាករមួយចំនួនផងដែរជាក់ស្ដែងថ្មីៗនេះមានរបាយការណ៍ស្កាយស្ព័តជពផ្សាយថា ក្លឹបជម្រ untou កំពុងពិចារណាចង់លើកចេញកីឡាករអមេរិក Weston McKennie ប្រសិនក្លឹបអាចទទួលបានសំណើរសមរម្យណាមួយអនាគតរបស់ McKennie កាន់តែមានភាពចម្រោះលោះបាត់អីរដូវកាលមុនៗគេធ្វើបានល្អជាមួយក្លឹបសេបង្កងតែបត់ធៀបនឹងគុណភាពរបស់ Locatelli គេជឿថាកីឡាករអ៊ីតាលីប្រហែលជាមានប្រៀបជាងកីឡាករអមេរិកចប់ក ontra ជាមួយសេបង្កងដល់ឆ្នាំ2025តែដោយសារពេលនេះគេអាចឡើងតម្លៃខ្លួនប្រហែល5ទៅ10លរដូច្នេះក្លឹបអាចជាពិចារណាក្នុងការអនុញ្ញាតឲ្យគេចាកចេញ រ on on is-- another... ំលឹកថា Mackenney Pte 2 SC Skull 04មកជាបន្ទោះនៅខែកញ្ញាឆ្នាំ2020តែទិដ្ឋភាពពេញបដាច់នៅរដូវកដៅនេះជាមួយតម្លៃ20.5លានរោបង្ហាញខ្លួនសរុប46ប្រកួតគេរកបាន6គ្រាប់និងអាស៊ីស3លើកចៃដាល់ម៉ាឡេសធឺរីនិងផកបាជ្រើសយកម្នាក់នេះដូចគ្នាថាស័ក្តិសមកាន់ពិនប៉លុនដោ2021ការប្រកាសពីរង្វាន់ប៉លុនដោ2021នឹងគ្មានការលើកពាក្យដូចឆ្នាំតទៅពី20ទៀតនោះទេ ពរនដំណើរការតាមការក្រុងតុកនេះកំឡុងខែធ្នូចុងឆ្នាំនេះមតលពេលនេះតអ្នកកថាកីឡាកររុកណាមួយដែលសង្ខឹមខ្ពស់ក្នុងការលើកពានអឯកត្យជនបាល់ទាត់បាទយើងបងវាយទៅមើលការយល់ឃើញរបស់អតីតកីឡាករលោកចនតរីនិងខ្សែបំរាក្លឹបបៃសៃក្រហមគឺផលពកបាបានជ្រើសរើសដោយគ្នាពីឈ្មោះកីឡាករដែលលោកយល់ថាស័ក្តិសមអាចឈ្នះពានខាងលើហើយនោះគឺអង់កាឡូកង់តេ បញ្ជាក់បន្តិចកាន់តេគេបានជួយក្រុមតាគីឆែលស៊ីលើកពានរង្វាន់យូហ្វាឆេមពីអេសលីកដែលរាប់បានជាចំណ័យសំខាន់ណាស់គេក្នុងក្រុមហើយបានឈ្នះពានកីឡាកោលលុំបំផុតប្រចាំការប្រកួតនៅវគ្គចុងក្រោយផ្ទំផ្ទួនគ្នាទៀតផងយ៉ាងណាដល់ចម្រិយចិត្តក្រុមបារាំងធ្វើមិនបានល្អនោះទេតែសម្រាប់ហុកបាល់នឹងធារីនៅតែជឿថាកាន់តេសក្តានុពលឈ្នះពានអាល្លង់ដ័រជាងណាទាំងអស់ផូលហុកបាល់និយាយកាន់តេគេតែងតែធ្វើបានល្អហើយខ្ញុំនិយាយច្រើនសារឲ្យបាឆែលស៊ីឈ្នះពានគេគេសក្តានុ ចំណែកឯ searchTerm និយាយកាន់តែប្រៀបដោយជាកីឡាករ11រូបលើទីលានគេអាចធ្វើបានទាំងអស់និយាយទៅជាកីឡាករលំដាប់កំពូលមួយហើយដែលខ្ញុំពិតជាចង់ឃើញគេឈ្នះបាល់ទាត់ណាមួយគេក៏ជាបរោះដល់ល្អម្នាក់ដែរ Barnes ជំនួញឱ្យ Arteta ទៅចោះកងត្រានាំយកតារាឆ្នើមបាសាមួយរូបមកកាន់អាសេណាល់មុនទីផ្សារបាត់ទ្វា អត្តកីឡាករលោកចនបាណេសជាជាកថាក្រុមរបស់គ្រូបង្វឹកលោកមេកាតេតាចាំបាច់ត្រូវតែស្វែងរកជំរើសកីឡាករថ្មីបញ្ចូលក្នុងក្រុមបន្ថែមទៀតនឹងមុនពេលទីផ្សារដោះដូរកីឡាករនៅលើដីក្ដៅត្រូវបិទបញ្ចប់ទៅវិញនៅក្នុងថ្ងៃទី31ខែសីហានេះយ៉ាងណាចំពោះកីឡាករដែលលោកបាណេសចូលអាសេណាល់ចោះកងត្រានាំយកមកខ្លាំងបំផុតនោះគឺជាខ្សែបំប្រាហ្វីលីពីកូតេញ៉ូរបស់ក្លឹបមានប៉ុនអេស៊ីបាសេឡូណាដែលលោកយល់ឃើញថាអត្រាឆ្នះរបស់លីពផលនោះនេះចាំបាច់ជាអាចនាំយកពី រំលឹកថាកតទីញ៉ូបានចំណាយពេល4ឆ្នាំដល់ជោគជ័យបំផុតមួយនៃឯកលឋានអេនហ្វីលមុនពេលបញ្ចប់ការផ្លាស់ប្តូរក្នុងតម្លៃខ្លួនប័ណ្ណកម្ពស់តារាក្លឹប142លានបោនទៅបាសេឡូណានៅឆ្នាំ2018បន្ទាប់បីជាបានបំពេញក្តីសបិនពីកម្មារភិទ្ធទៅជើរួមជាមួយក្លឹបកំពូលឡាលីហ្កាក៏ដោយប៉ុន្តែគេហាក់ជួបប្រទេសរឿងលំបាកច្រើននៅទឹកដីខេមនោះហើយសព្វបញ្ចោះទីបានត្រឹម24%ប៉ុណ្ណោះពីការបង្ហាញខ្លួន90%ក្នុងរយៈពេល3ឆ្នាំកន្លងមកនេះ ដល់ লাই នទៅប្រើត្រូវបានគេសួរថាតើក្រុមកំភ្លឹងធំគួរព្យាយាមនាំយកកតីញ៉ូមកកាន់តាក់ដៃអេមរ៉េតឬយ៉ាងណាគណៈวิរៈបរិសុទ្ធក្រុមហងក្រហមវិលភូននៅអង់គ្លេសបានប្រាប់ទៅកាន់ Bonus Code Bad វិញថាកັບផ្លាស់មកអាសណាល់និងខ្លះជជម្រើសដល់ល្អសម្រាប់ហ្វីលីពីកតីញ៉ូប្រសិនបើមានឱកាសនោះកាត់មានឡើងពិតមែន លោកបន្តបច្ចុប្បន្នអាសេណាល់លោកមេកាតិតាມັນមានកម្រិតកីឡាករណាដែលអាចធ្វើឲ្យវៃដែលគាត់ចង់បាននោះទេដែលនោះហើយជាមួយលធ្វើឲ្យមានទិពិបាកក្នុងការដឹកនាំក្រុមឲ្យបានល្អយ៉ាងណាសម្រាប់កតីញខ្ញុំជឿថាគាត់នឹងអាចធ្វើឲ្យអាតេតាចង់បានហើយនឹងទទួលបានច সুযোগ ជ័យនៅអាសេណាល់មិនខានទីបំផតរីម៉ាត្រីតយល់ព្រមលក់អូដេហ្គាទៅឲ្យអាសេណាល់ហើយតែសិតក្រាមលក្ខខណ្ឌពិសេសមួយកីឡាករម៉ាទីនអូដេហ្គាគេត្រូវបានកេះស្គតថាជាកីឡាករមករុកដែលក្រុមកំភ្លើងធ ការមានវត្តមានគេមកចូលរួមនៅ Emirates Stadium ក្នុងលក្ខខណ្ឌជ័យជើងពីក្រុម Real Madrid កាលពីឆ្នាំ2021យ៉ាងណាក្រោយឃើញសមត្ថភាពយុវជនអំពី22ឆ្នាំហើយក្នុងកំភ្លើងធំក៏កំណត់គោលដែរដាក់សំណាទៅក្លឹបស្ដេចសសម្តែងយកខ្សែបម្រើសតិចិត្ត Novaech រូបនេះតែម្ដង បតាមក <Manchesterans> um� ារចុះផ្សាយពីប្រភពសារព័ត៌មានក្រៅស្រុកបានដឹងថារីយ៉ маட் រិតបានយកព្រមលក់អូដេហ្គាទៅអាសេណាល់ហើយជាមួយតម្លៃ34លានផោនតែការដដដ៏សម្រាប់បានលូតារ៉ាទៅក្រុមអាសេណាល់សុខចិត្តធ្វើតាមលក្ខខណ្ឌមួយរបស់ម្ចាស់ដីបេនណាប៊ូលក្ខខណ្ឌនោះគឺរីយ៉ маட் រិតនឹងសម្ដែងបាក់ទ្វាឲ្យអូដេហ្គាចាក់ចេញជាចិនត្រៃទៅកាន់តេដីអេមេរេស្តេឌីមប្រសិនបាក់ពួកគេយល់ឃើញ ថាតម្រងលេងរបស់ខ្សែបំប្រាក្រុមនេះនៅ প্রিম ៀរលីកមិនសមស្របជាមួយផានការក្រុមតែបសំណាបតម្រងលេងរបស់អូឌីហ្គាតមានការកានខ្លាំងនៅ poque មានសិតទាំងកីឡាករវិញ22ឆ្នាំមកវិញភ្លាមភ្លាមបញ្ជាក់ដែរថាតាមពិតទៅកីឡាករកោដ៏ធំរបស់សណាល់រដូវកាលនោះគឺជែមម៉ាឌីសិននៃក្រុមឡេជ ስተ រស៊ីធីអត់ទេតែដោយសារការយកឃើញថាมันអាចមានលទ្ធភាពគ្រប់គ្រាន់តាមទាំងកីឡាករក្រុមនេះតើ poque បងវ៉ៃរ៉ាដាមករកម៉ាទីនអូឌីហ្គាតវិញភ្លាមភ្លាម ព្រ ਵ ាន់តៃលីលូវ៉ាន់ដេសគីចង់ចេញពីបាយឺនភ្លេមក្លឹបធំមួយចំនួននៃ PL ចំរោមចង់បានក្រុមនេះយោងតាមប្របាយការណ៍ចុងក្រោយមួយរបស់ Sky Sport ថ្មីៗនេះបារីការដឹងថាខ្សែប្រយុទ្ធរបស់លីលូវ៉ាន់ដេសគីកំពុងមានបំណងចង់ស្វែងរកការប្រកួតប្រជែងថ្មីជាមួយនឹងការចាក់ចេញពីក្លឹបបាយឺម៉ានិចនៅលើក្តៅនេះ រំលឹកផងដែរថាបច្ចុប្បន្នកីឡាករសាចិតប៉ូឡូញរូបនេះនៅតែស្ថិតក្រោមកិច្ចសន្យាជាមួយម្ចាស់ជើងអាចក្របខ័ណ្ឌម៉ាដេស៊ីកាផ្ដល់ឆ្នាំ2023ហើយបើយើងក៏បានមិនជែកយ៉ាងច្បាស់ផងដែរថាពួកគេមិនចាប់អារម្មណ៍ក្នុងការលោកសាពយុទ្ធនាការរបស់ខ្លួនរូបនេះចាញ់នោះទេលុត្រាទទួលបានសំណាម100លានប៉ោនយ៉ាងណាចំពោះដំណឹងនេះហាក់បានធ្វើឲ្យក្លឹបធំៗច្រើននៅព្រីមៀរលីកដូចជាបច្ចេកក្រុម Manchester United, Manchester City, Tottenham Hub និង Arsenal ស ත් សឹងតែបាក់បង្ហាញពីចំណាប់អារម្មណ៍ខ្លាំងទៅលើ Lewandowski ដើម្បីនាំយកគេមក សម្រាប់ Manchester City បច្ចុប្បន្នពួកគេកំពុងត្រូវការខ្សែប៉យុទ្ធកណ្ដាលមួយអ្នកដែលអាចមានសមត្ថភាពគ្រប់គ្រងក្នុងការបំពេញចន្លោះប្រហោងរបស់កីឡាករខ្សែអាក្វេរ៉ូដែលបានចាក់ចេញទៅកាន់ក្លឹប Barcelona ពីពេលកន្លងទៅ delay សម្រាប់ Spurs ពួកគេក៏កំពុងត្រៀមខ្លួនស្វែងរកជំនួសថ្មីមួយរូបសម្រាប់សម្បំប៉យុទ្ធរបស់ខ្លួនផងដែរក្នុងករណីដែលខេនចាក់ចេញទៅជាមួយខាងនេះ Man U និង Arsenal សង្កត់តែត្រូវការខ្សែប៉យុទ្ធថ្មីមួយរូបផ្សេងទៀតរដូវកាលក្រោយនេះវាសក្តិតែពួកគេប្រហែលជាមិនអាចពឹងពាក់ទៅលើជំនួសដែលកំពុងមានស្រាប់នៅក្នុងក្រុមរបស់ខ្លួនទាំងស្រុងបាននោះ លោកព្រះឌឺនេម៉ាសាហាវស្លាតានថាមេស៊ីក៏ត្រូវហើយដែលពេលអាយលេខ30ដោយសារហេតផុលនេះខ្សែប្រយុទ្ធក្លឹបអេស៊ីវីឡែនកីឡាករស្លាតានអ៊ីប្រាហ៊ីមូវិចបានបង្ហាញការចូលឃើញថាលៀនណែលមេស៊ីក៏ត្រឹមត្រូវហើយដែលសម្រាប់ចិត្តជ្រើសពេលឲ្យស្លាកលេខ30ជាការពัฒนาមេស៊ីត្រូវបានគារិកាថាបានប៉ះទេសសํานักរបស់នេម៉ាដោយសឹកចិត្តដល់ឲ្យលេខ10តลอดរគីជាលេខដែលគេចាប់ផ្ដើមសាងភាពវិបាយនៅបាសេណាហើយបានកីឡាករសេចិត្តអសង្ឃទីខាងលើសម្រាប់ ច្រឺរឺឲ្យស្លាកលេខ30ជាលេខដែលគេពែកក្នុងការបង្ហាញខ្លួនលើកដំបូងលើទីលានជាមួយបាសេឡូណាស្លាតបាននិយាយថាខ្ញុំគិតថាមេស៊ីសម្រាប់ចិត្តត្រូវហើយដែលច្រឺរឺឲ្យលេខ30ព្រោះនេះបានស៊ើបមិនឆ្ែកហើយឃើញថាគេរឡអជាងណេម៉ាបីដងក្រុមទៅលើថាអាសេណាល់រកតេញយកអ្នកគ្រប់ត្រូវបាននាំគ្នាទៅវិប្រហាកីឡាករនោះនេះក្នុងបណ្ដាញសង្គមអ្នកចាំទីអារ៉ុនរ៉េមស្ដោននៃក្លឹបស افي យាយូណៃតេតត្រូវបានអ្នកគ្រប់ត្រូវរបស់ក្លឹបកំពេញទៅអាសេណាល់ វាប្រហាដោយប្រាពាកសម្តីក្នុងធ្ងន់នៅអសរូក្នុងបណ្ដាញសង្គម Instagram របស់គេរំស្ដលបានធ្វើការបិទខមមិននៅក្នុង Instagram ដើម្បីមិនឈប់ការរើអាងអស់ទាំងនេះដែលពាកសម្តីទាំងនោះសព្វតែអសរូពួកគេបានប្រាប់រំស្ដលឲ្យទៅឲ្យឆ្ងាយពីអសស្នលហើយមានប្រយោគខ្លះជាប្រយោគគំរាមកំហែងទៀតផងគេរំពឹងទុកថាកីឡាករអាយុ23ឆ្នាំនឹងមកធ្វើទឹកសុខភាពនៅទឹកដី Emirates នេះពេលខាងមុខឆាប់ឆាប់ដោយសារអសស្នលបានបងថ្លៃផ្ទេរទៅសេវីយូណាយតេតចំនួន30លានបោនស្មើនឹងប្រមាណ41 ក៏បញ្ជាក់ថានេះមិនមែនជាលើកទី1ទេដែលកីឡាករទទួលរងការវិរហាបែបនេះព្រោះកັບពីពេលថ្មីថ្មីទៅនេះប៊ូកាយូសាកាម៉ាកូស្រាសវតនឹងចដនសាន់ចូបន្តអ្នកគំត្រួតវិរហាដោយប្រើពាក្យឬអង្គចិត្តសាសជាច្រើនផងដែរតាមពត៌មានលោកសឺអលិចមិនពេញចិត្ត IBK ពាក់លេខ7នេះនៅយូរទេតែម្នាក់នេះទៅវិញទេដែលគាត់ចង់ឲ្យពាក់ជាង ល <cin> <and true> ោករොយខិនបានមានប្រសាថាគាត់បានបដិសេធមិនទទួលយកអាវលេខ7នៅ Manchester United ឯសាតែលោកបានទៅយកលេខ16ទៅហើយហើយលោកជុំបន្តប្រើអាវលេខ1នេះដើម្បីរំលឹកកែតំណែលដែលលោកបានចូលរួមជាមួយក្លឹបអំឡុងពេលដែលក្រុមរបស់គេក៏រហ័បកំពុងរុងរឿងខ្លាំងបំផុតនៅក្នុងទស្សវត្សរ៍ទី90យោងតាមការលើកឡើងពីជីវប្រវត្តិរបស់ខ្លួនថាប្រាប់ទៅកាន់ Second half លោកខិនបានមានប្រសាថាលោកសឺអលិចហ្វូកសិនចង់ឲ្យគាត់ទទួលបានភាពចុកចិត្តនិងភាពល្បីល្បាញខ្លាំងបន្តពីលោកអេរិកខាន់តណា ដែលបានពាក់លេខមួយនេះនៅទឹកដីអូត្រាហ្វតជាមួយក្លឹបនោះអតីតកីឡាករឆ្នើមក៏ចង់ឲ្យលោកធ្វើជាប្រធានក្រុមបន្ទាប់ពីខ្សែប្រយុទ្ធសិល្បៈរាងចាក់ចិញ្ចផងដែរអតីតខ្សែការពារឆ្នើមរបស់មេនយូលោករយខិនបានមានប្រសាសន៍យ៉ាងដូចនេះថាការធ្វើជាប្រធានក្រុមគឺវាមានសារៈសំខាន់ខ្លាំងបំផុតប៉ុន្តែលេខអាយដែលយើងពាក់លេខក្នុងក្រុមក៏វាមានភាពសំខាន់ខ្លាំងណាស់ដែរអ្នកចាត់ការបានហៅខ្ញុំចូលទៅក្នុងការិយាល័យហើយគាត់បានមានប្រសាសន៍ថាគាត់ចង់ឲ្យខ្ញុំទៅឲ្យលេខ7នៃមេនយូប៉ុន្តែខ្ញុំបានឆ្លាប់ សូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចជួយចុច Subscribe ម្នាក់មួយផង